អញ្ចឹងនេះគឺជាវីដេអូដែលយើងមិនទាន់ធ្វើការដាក់ចលនាហើយនេះគឺជាវីដេអូដែលយើងធ្វើការដាក់ចលនាហើយបាទបាទសួស្តីបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ការទស្សនាវីដេអូបង្រៀនគន្លឹះថ្មីថ្មីរបស់សាលា Master IT នៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបនៃការបង្កើតវីដេអូលក្ខណៈ 3D screen នៅក្នុងកម្មវិធី Adobe Premiere Pro មិនចឹងនៅក្នុងកម្មវិធី Premiere នេះខ្ញុំមានជាវីដេអូមួយហើយនេះគឺជាវីដេអូដើមរបស់យើងដែលយើងនឹងកាត់តវីដេអូដើមនេះឲ្យមានលក្ខណៈជា 3D screen បាទអញ្ចឹងដើម្បីធ្វើការកាត់តវីដេអូឲ្យមានលក្ខណៈជា 3D បានគឺបងប្អូនអាចប្រើប្រាស់ទៅលើ effect មួយឈ្មោះថា Basic 3D ចុះខ្ញុំអាចទៅចូលមកកាន់ panel effect បន្តមកទៀតគឺបងប្អូនអាច search មកបាទ Basic 3D យើងទាញយកមកដាក់នៅក្នុង layer របស់យើងមកតាមមកខ្ញុំទៅចូលមកកាន់ panel effect control ហើយបងប្អូននឹងឃើញeffect ឈ្មោះថា basic 3D អញ្ចឹងនៅក្នុង basic 3D នេះយើងមានទីមួយគឺ swivel សម្រាប់ធ្វើការផ្លាស់ប្ដូរមុំផងយើងគឺឆ្វេងស្ដាំបាទនេះនៃវីដេអូផងយើងបាទបន្តមកទៀតគឺ tilt នេះគឺផ្លាស់ប្ដូរមុំលើក្រោមបាទលើក្រោមហើយ distance នេះគឺយើងប្រើសម្រាប់ zoom in zoom out អញ្ចឹងទៅលក្ខណៈជា 3D បាទអញ្ចឹងខ្ញុំ reset ឲ្យមកដូចដើមវិញមកបាទហើយមួយទៀតបើសិនជាបងប្អូនថេកខាងក្រោមនេះហើយយើងធ្វើការដាក់ចលនាទៅលើ swivel បងប្អូននឹងឃើញចំណាំងផ្លាតចាំងចេញមកបាទអញ្ចឹងនេះគឺជាមុខងារនៅក្នុង effect basic 3D បាទអញ្ចឹងយើងចាប់ផ្ដើមដាក់ចលនាមកប៉ុន្តែនៅពេលដែលយើងធ្វើការដាក់ចលនានៅពេលដែលបងប្អូនសេរី swivel ឬក៏សេរី tilt ពេលខ្លះអាចនឹងចេញ background មកបែបនេះបាទអញ្ចឹងដើម្បីឲ្យវីដេអូផងយើងស៊ីគ្នានៅពេលដែលយើងដាក់អញ្ចឹងទៅគឺមើលទៅឃើញអត់សូវស្អាតទេបាទចំណែកមកយើងធ្វើឲ្យ background យើងនេះស៊ីគ្នាជាមួយនឹងវីដេអូបងប្អូនអាចបង្កើតទៅលើ layer មួយគឺ color matte បាទ color matte ហ្នឹងដើម្បីដាក់ឲ្យវាស៊ីគ្នាពណ៌ទៅនឹងវីដេអូរបស់យើងមកអញ្ចឹងខ្ញុំជួយចូលមកកាន់ panel project បាទហើយយើងចុច new item ហើយយើងយកពាក្យថា color matte បាទអញ្ចឹងនៅក្នុង color matte នេះគឺទំហំខ្ញុំយកទំហំប៉ិនវីដេអូរបស់យើងបាទខ្ញុំចុច OK ហើយបងប្អូនអាចធ្វើការរើសពណ៌មកអញ្ចឹងពណ៌នេះដើម្បីឲ្យវាស៊ីគ្នាទៅនឹងវីដេអូរបស់យើងគឺខ្ញុំយករូបបិចនេះមកបាទយកមកដាក់នៅលើវីដេអូរបស់យើងមកហើយយើងចុចអូខេណាអញ្ចឹងនៅក្នុងនេះបងប្អូនអាចដាក់ឈ្មោះទៅលើ color matte របស់យើងអញ្ចឹងខ្ញុំដាក់ប៉ណ្ណឹងចុះហើយយើងចុចអូខេមកបាទកម្មវិធីចំនួន3ដែលងាយស្រួលប្រើប្រាស់សម្រាប់រចនារូបភាពនិងកាត់តវីដេអូដើម្បីធ្វើមាតិកាបានទាក់ទាញងាយស្រួលដោយខ្លួនឯងទី1កម្មវិធី DaVinci Resolve ទី2កម្មវិធី CapCut និងទី3កម្មវិធី Canva ចឹង color matte នេះគឺយើងអាចយកទាញយកមកដាក់ពីក្រោមនៃ layer វីដេអូរបស់យើងមកបាទតោះអញ្ចឹងយើងអាចធ្វើការដាក់ចលនាតាឲ្យវីដេអូរបស់យើងអញ្ចឹងខ្ញុំជួយចូលមកកាន់ effect control ហើយបងប្អូនអាចចាប់ផ្ដើម add keyframe ដើម្បីដាក់ចលនាអញ្ចឹងខ្ញុំ reset មកដូចដើមវិញមកបាទអញ្ចឹងនៅក្នុងនេះខ្ញុំ add ទៅលើបាទ position មួយមកទៅលើ scale ហើយទៅលើ swivel បាទ tilt ហើយនិង distance អញ្ចឹងខ្ញុំ add ទៅលើ5ចំណុចហ្នឹងបន្តមកទៀតគឺបងប្អូនអាចសេរីនៅទីតាំងចាប់ផ្ដើមនេះទៅតាមតម្រូវការរបស់យើងមកបញ្ចឹងនៅក្នុងវីដេអូរបស់យើងនេះគឺយើងធ្វើការផ្ដោតទៅលើចំណុចនៅក្នុង timeline របស់យើងនេះបាទអញ្ចឹងនៅក្នុងនេះខ្ញុំធ្វើការ scale បន្តិចមកបាទ scale ហើយយើងប្រើ position ដើម្បីព្រមទីតាំងរបស់យើងបាទ
ចឹងនៅខាងដើមវីដេអូខ្ញុំយកប៉ុណ្្នឹងចុះបន្តមកទៀតគឺយើងទាញ play hand ពញើមកមុខបន្តិចមកហើយបងប្អូនអាចសរេទៅលើវីដេអូទៅតាមតម្រូវការផងបងប្អូនវិញទៅបាទជឿខ្ញុំនៅក្នុងនេះខ្ញុំអាចសរេមកទៅតាមតម្រូវការផងខ្ញុំបន្តិចមកបាទប៉ុណ្្នេះហើយខ្ញុំអាចប្រាប់ position បន្តិចមកបាទទាញវាមកកណ្ដាលបន្តិចហើយយើងសរេឲ្យទៅតាមតម្រូវការផងបងប្អូនណាណាបាទអញ្ចឹងនៅក្នុងនេះខ្ញុំអាចសរេទៅតាមមើលទៅមកស្អាតបាទមកស្អាតទៅអញ្ចឹងខ្ញុំសរេយកប៉ុណ្ណឹងចុះនៅខាងចុងវីដេអូផងយើងបើអញ្ចឹងបងប្អូនអាចធ្វើការ play មើលមកបាទ play មើលមកអញ្ចឹងនៅក្នុងនេះគឺបងប្អូននឹងឃើញចលនាបែបនេះបាទស្អាតមែនទែនអញ្ចឹងនេះគឺជាវីដេអូផងយើងនៅពេលដែលយើងធ្វើការដាក់ទៅលើ Basic 3D បាទបើអញ្ចឹងនៅក្នុងវីដេអូនេះដែរខ្ញុំបានបង្ហាញបងប្អូនទាំងគ្នាអំពីរបៀបនៃការបង្កើតវីដេអូជាលក្ខណៈ 3D screen នៅក្នុងកម្មវិធី Adobe Premiere Pro ខ្ញុំសង្ឃឹមថាវីដេអូនេះនឹងអាចជួយអភិវឌ្ឍសមត្ថភាពបងប្អូនបន្ថែមអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយៗទៀត